ណាឬហៅថាសេចក្តីស្លាប់សេចក្តីស្លាប់នេះអត់មានបុគ្គលឯណាមួយដែលអាចហាមឃាត់បានឡើយព្រះសម្មាសម្ពុទ្ធនោះព្រះសម្មាសម្ពុទ្ធជាបុគ្គលដល់ឯងនៅក្នុងលោកជាបុគ្គលរោគបុគ្គលឯណានៃមួយស្មើព្រះអង្គពុំមានឡើយហើយព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងធម៌ដំបូងគឺសេចក្តីទុក្ខណាសេចក្តីទុក្ខដែលព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងនៅក្នុងធម្មចក្រកបវត្តនសូត្រជាបិសោតមួយដែលសូត្រវិញណាទ្រង់ត្រាស់ប្រកាសសម្ដែងនៅក្នុងសូត្រនោះរាប់អំពីសេចក្តីទុក្ខទាំងឡាយ12កងណាមានតាំងអំពីជាតិទុក្ខជារាទុក្ខជាធិទុក្ខមរណៈទុក្ខនិងសេចក្តីសោកខ្សឹកខ្សួលក៏ជាទុក្ខណាញោមណាសេចក្តីសោកខ្សឹកខ្សួលអ៊ូលអាក់ដើមទ្រូងគ្រប់ប្រភេទទាំងអស់នេះគឺជាសេចក្តីទុក្ខសេចក្តីទុក្ខនេះកើតចេញពីអីកើតចេញអំពីការបាត់បង់នៅរបស់ជាទីស្រឡាញ់ថ្ងៃនេះកូនចៅប្រុសស្រីរបស់លោកស្រីជឹងម៉ាឡាបានបាត់បង់លោកឪពុកនិងស្វាមីដែលបានទទួលអនិច្ចកម្មទៅនេះគឺជាសេចក្តីទុក្ខហើយក៏ជាសច្ចធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងទុកមកហើយនោះមានញាតិញោមណាមួយរូបអាចកិច្ចនៃសេចក្តីស្លាប់បានទេមិនមានឡើយបុគ្គលនៅក្នុងលោកសន្និវាសនេះតែងតែជួបប្រទះនៅសេចក្តីទុក្ខនេះចំពោះក្រុមគ្រួសាររបស់ខ្លួនឬក៏ញាតិមិត្តរបស់ខ្លួនឬក៏ជាផៅពងរបស់ខ្លួនដូច្នោះហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងដល់នៃសាវកទាំងឡាយព្រមទាំងឧបាសកឧបាសិកាទាំងឡាយទាយុទាយុកាទាំងឡាយដែលកើតឡើងនៅក្នុងលោកសន្និវាសនេះកុំឲ្យមានសេចក្តីប្រមាទនៅក្នុងណាប្រមាទនៅក្នុងសេចក្តីស្លាប់នេះថាខ្លួនមិនស្លាប់ខ្លួនមិនឈឺខ្លួនមិនមានទុក្ខខ្លួនមិនជារាគឺអត់ទេឲ្យស្ថិតនៅក្នុងមរណានុសតិណាស្ថិតនៅក្នុងមរណានុសតិមានសេចក្តីសង្វេគនៅក្នុងសាមញ្ញលក្ខណៈនៃធម៌នេះឲ្យកើតសេចក្តីសង្វេគសង្វេគយ៉ាងម៉េចញោមសង្វេគពីព្រោះការយល់ជាក់ច្បាស់នៅក្នុងអាយុជីវិតសង្ខារណាបើអត់យល់ពិតនៅក្នុងអាយុជីវិតសង្ខារទេមិនកើតសេចក្តីសង្វេគនោះឡើយណាពីព្រោះថាការសង្វេគទៅកើតតតែយល់ថាថ្ងៃនេះណាទាយឧបាសកមេឆេងបានទទួលអនិច្ចធម្មទៅហើយក៏មិនយូរប៉ុន្មានទេរូបរាងកាយរបស់ឧបាសកក៏បានបាត់បង់ទៅណាណាសង្វេគយ៉ាងម៉េចសង្វេគថាមរណៈទុក្ខនេះមិនមែនកើតមានចំពោះតែបុគ្គលនឹងទេណាអត់ទេគឺកើតមនុស្សទូទៅនៅក្នុងពិភពលោកនេះអញ្ចឹងហើយបានសម័យពុទ្ធកាលព្រះមានសម័យនោះមានមហាថេរមួយរូបហើយនឹងព្រះរាជា ជាអ្នកឆ្លៀសនៅក្នុងធម៌ជាអ្នកមាននៅបញ្ញានៅក្នុងធម៌បានធម្មសាគេឆាធម៌គ្នារវាងព្រះថេរៈនិងព្រះរាជាស្ដីអំពីមរណៈនៃទុក្ខនេះឬក៏បដិសន្ធិវិញ្ញាណរបស់មនុស្សក្រោយអំពីការស្លាប់ទៅនោះគឺព្រះបាទចៅមីលិនអ្នកថេនិងសម័យកាលនោះបានក្រាបទូលស៊ូនឹងព្រះថេរៈនឹងអំពីសេចក្តីស្លាប់តែសេចក្តីស្លាប់នឹងស្លាប់យ៉ាងដូចម្ដេចបានព្រះថេរៈលោកពោលថាសេចក្តីស្លាប់នេះមានច្រើនប្រភេទច្រើនបែបច្រើនយ៉ាងណាស់ក៏ប៉ុន្តែសេចក្តីស្លាប់រួមមកខ្លីណារួមមកខ្លីសេចក្តីស្លាប់ដោយអំណាចនៃការអស់នៅអាយុសង្ខារសេចក្តីស្លាប់ដោយអំណាចនៃការអស់បុណ្យសេចក្តីនៃសេចក្តីស្លាប់នៃអំណាចនៃកម្មមកចូលកាត់ផ្ដាច់ណាហើយអញ្ចឹងសេចក្តីស្លាប់នឹងសង្ខេបមកមាន3ណាសង្ខេបមកមាន3មានសេចក្តីស្លាប់ដោយអស់បុណ្យផងណាមានសេចក្តីស្លាប់ដោយអស់កម្មផងនិងសេចក្តីស្លាប់ដោយអស់អាយុរួមទាំង3ហ្នឹងមកកាត់ផ្ដាច់ចុងក្រោយមួយទៀតនៅក្នុងចំណោម3ហ្នឹងបំបែកជាសាខាមកគឺសេចក្តីស្លាប់ដោយអស់បុណ្យផងដោយអស់កម្មផងណាអញ្ចឹងបុគ្គលខ្លះលោកអស់បុណ្យអស់បុណ្យដែលធ្វើអំពីអតីតកាលមកអតីតកាលរបស់គាត់ធ្វើមកដល់អាយុប៉ុណ្ណឹងកំពុងតែមានបានកំពុងតែរស់នៅមានសុភមង្គលហើយអត់បានធ្វើបុណ្យបន្ថែមនៃបុណ្យនោះទៀតណាក៏មកដល់ពេលអាយុប៉ុណ្ណឹងក៏អស់បុណ្យនឹងទៅក៏ទទួលមរណកាលទៅដូចជាទេវតាជាដើមទេវតានៅពេលដែលអស់បុណ្យនោះទេវតាដែលនៅពេលដែលអស់បុណ្យគឺធ្លាក់អំពីវិមានមកហើយមកចាប់កំណើតនៅក្នុងឋានមនុស្សក្តីឋានផ្សេងទៅតាមប្រព្រឹត្តទៅតាមនៃបុណ្យរបស់ខ្លួនរៀងរៀងខ្លួនណាមួយទៀតស្លាប់អស់នៅកម្មឬក៏ថាកម្មហ្នឹងចូលមកកាត់ផ្ដាច់ណាកាត់ផ្ដាច់អាយុគាត់ក៏មិនតាន់អស់បុណ្យក៏មិនតាន់អស់ប៉ុន្តែកម្មឲ្យផលណាកម្មឲ្យផលនៅក្នុងគណៈហ្នឹងដែលគាត់ធ្លាប់បានប្រព្រឹត្តនៅអំពើនោះអំពីអតីតកាលមកដូចមហាថេរនៅក្នុងសម័យកាលព្រះសម្មាសម្ពុទ្ធព្រះអង្គណាជាព្រះអរហន្តបានសម្រេចនៅគុណធម៌ហើយប៉ុន្តែលោកមានកម្មជាអតីតកាលរបស់លោកមកឲ្យផលអញ្ចឹងបុណ្យរបស់លោកនៅមានអាយុរបស់លោកនៅមានប៉ុន្តែកម្មចូលមកកាត់ផ្ដាច់នៅណាអាយុសង្ខារណាកាត់ផ្ដាច់នៅអាយុសង្ខារឲ្យមរណកាលទៅអាហ្នឹងបានសម័យកាលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងជាមួយនឹងព្រះរាជាសម័យកាលនោះព្រះរាជា បានឆ្ងល់ថាក្រោយអំពីក្រោយអំពីស្លាប់ទៅមនុស្សយើងទៅកើតទីណាកើតទៀតឬក៏មិនកើតទៀតអញ្ចឹងបានមហាថេរលោកក្រាបបង្គំថ្វាយទៅមហារាជាថាបពិតមហាបពិតមនុស្សអាចកើតក៏មានមិនកើតក៏មានអញ្ចឹងបានព្រះរាជាទូលស៊ូទៀតថាបើកើតកើតដូចម្ដេចបើមិនកើតមិនកើតរបៀបណាអញ្ចឹងវាទៈហ្នឹងលោកបានលើកឡើងបានមហាថេរហ្នឹងលោកអត្ថាធិប្បាយខ្លឹមសារនៅក្នុងការកើតនិងការមិនកើតណែមនុស្សសត្វទាំងឡាយដែលកើតឡើងនៅក្នុងលោកកសន្តិវៈនេះនៅក្រោយអំពីបែកកាយរំលាយខណ្ឌទៅនោះអាស្រ័យនៃការចាប់កំណើតបានក៏មានអាស្រ័យនៃការមិនចាប់កំណើតក៏មានណាចាប់កំណើតយ៉ាងម៉េចញាតិញោមចាប់កំណើតនៅក្នុងពេលនោះមហាថេរមានសេចក្តីអត្ថាធិប្បាយថាបើចាប់កំណើតជាបុគ្គលដែលនៅមានឧបាទានគឺមានសេចក្តីប្រកាន់មកនៅក្នុងលោកនេះបុគ្គលនោះរមែងនឹងចាប់កំណើតទៀតចោះបុគ្គលដែលមិនចាប់កំណើតយ៉ាងដូចម្ដេចណាយ៉ាងដូចម្ដេចបុគ្គលមិនចាប់កំណើតគឺជាបុគ្គលអស់នៅការប្រកាន់មកដោយព្រះសម្មាសម្ពុទ្ធចាប់កំណើតទៀតទេញោមញាតិញោមញោមចាប់កំណើតទៀតទេពុទ្ធទេអត់បើអញ្ចឹងព្រះសម្មាសម្ពុទ្ធមិនមានចាប់កំណើតទៀតទេអាស្រ័យអីញោមអាស្រ័យនៃការអស់នៅឧបាទានឧបាទានគឺសេចក្តីប្រកាន់មកនៅក្នុងបញ្ចខណ្ឌនេះណែអញ្ចឹងញាតិញោមអស់នៅនៅញោមឈឺដែរណាញោមនៅញោមឈឺអត់ណាណាពេលឈឺញោមស្រែកឡើងខ្ញុំឈឺណាអាហ្នឹងហើយគឺជាការប្រកាន់មកហើយថាឧបាទានហ្នឹងហើយប្រកាន់មកអីទៀតណានៅពេលដែលនៅក្នុងរាងកាយរបស់ខ្ញុំខ្ញុំយ៉ាងនេះខ្ញុំយ៉ាងនោះខ្ញុំវាអញ្ចេះខ្ញុំវាអញ្ចោះទៅដល់នៅក្នុងធម៌មែនទេញោមនៅក្នុងហ្នឹងអត់មានញាតិញោមទេណាអត់មានញាតិញោមទេញាតិញោមដែលមានសេចក្តីប្រកាន់កើតឡើងថាជាខ្លួនក៏គ្រាន់តែជាបញ្ញត្តិរបស់ញោមប៉ុណ្ណោះណាអញ្ចឹងបុគ្គលនៅពេលដែលមានឧបាទានប្រកាន់ថាខ្លួនយ៉ាងនេះខ្លួនយ៉ាងនោះបុគ្គលហ្នឹងព្រះពុទ្ធអង្គព្រះអង្គសម្ដែងថាក្រោយអំពីមរណកាលបែកកាយរំលាយខណ្ឌទៅរមែងនឹងទៅចាប់កំណើតណាអញ្ចឹងបុគ្គលប្រភេទហ្នឹងมันអាចអស់នៃការមិនចាប់កំណើតមិនមានទេណាអ្នកសំដែងធម៌នឹងកណាអាត្មាក៏នៅមានឧបាទានការប្រកាន់ញាតិញោមពុទ្ធបរិស័ទក៏មាននៅការប្រកាន់អញ្ចឹងមិនតន់រួចផុតទេណាញោមតែសំដែងធម៌ហ្នឹងក៏មិនតន់រួចទៅបានទៅនៅពៀនដែរណានៅទេប៉ុន្តែគ្រាន់តែយើងសិក្សាអំពីព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងដោយឡែកយល់នៅក្នុង ការពន្យល់របស់ព្រះដ៏មានព្រះភិជាអង្គម្ចាស់មួយមួយណាអញ្ចឹងឧបាទាននេះគឺជាទីកើតនៃមនុស្សណាជាទីកើតនៃមនុស្សសត្វដែលបែកកាយរំលាយខណ្ឌទៅហើយរមែងនឹងទៅចាប់កំណើតប៉ុន្តែស៊ូថាចាប់កំណើតទៅចាប់កំណើតបែបណាណាមានញាតិញោមណាដឹងទេណាណាដឹងថាឧបាសកមេងឆេងគាត់បែកកាយរំលាយខណ្ឌទៅគាត់ទៅចាប់កំណើតទីណាទេណាមានញោមណាដឹងទេណាអត់ដឹងទេណាមិនដឹងថាគាត់ទៅទីណាទេហ្នឹងហើយស៊ូថាឧបមាដូចចំណន់កាលដែលព្រះសម្មាសម្ពុទ្ធគង់ព្រះធម្មានៅឡើយតើព្រះអង្គអាចដឹងបានទេញោមបាទដឹងដោយសារបុគ្គលនោះមានឧបនិស្ស័យជាមួយព្រះអង្គទើបនឹងអាចប្រមាលមើលនៅក្នុងសំណាញ់ញាណរបស់ព្រះអង្គណាលើកយកមកសម្ដែងឬក៏ថាប្រាប់ថាសត្វនោះទៅទីណាកន្លែងណាបាទប៉ុន្តែនៅក្នុងសំណាញ់ញាណរបស់ព្រះអង្គជាសបញ្ញុត្តញាណនោះប្រមាលមើលនៃសត្វទាំងឡាយដែលបានបែកកាយរំលាយខណ្ឌទៅយកកំណើតទីណាកន្លែងណាដោយនៃសំណាញ់ញាណរបស់ព្រះអង្គចុះញាតិញោមមានសំណាញ់ញាណហើយនៅណាអត់មានទេណាអញ្ចឹងមិនអាចឃើញបានទេណាញោមណាមិនអាចដឹងបានទេហ្នឹងហើយអញ្ចឹងនៅពេលដែលបុគ្គលអត់មានសំណាញ់ញាណឬក៏ហៅថាសបញ្ញុត្តញាណទេបុគ្គលនោះមិនអាចដឹងនៃការកើតរបស់សត្វឡើយអញ្ចឹងបុគ្គលណាដែលមាននៅសំណាញ់ញាណឬក៏ហៅថាសបញ្ញុត្តញាណទើបនឹងការអាចដឹងនៃការកើតនិងការរលត់របស់សត្វនោះទៅណាអញ្ចឹងបើពុទ្ធនៅញោមអាចទៅស៊ូបានណាអាចទៅទូលស៊ូថាឧបាសកនេះឧបាសិកានេះក្រោយអំពីមរណកាលទៅគាត់ទៅកម្មកំណើតណាអញ្ចឹងអាចស៊ូបានបើសត្វនោះមានឧបនិស្ស័យអាចនឹងសម្ដែងធម៌ប្រោះបានប៉ុន្តែឥឡូវនេះបច្ចុប្បន្ននៃកាលនេះគឺមិនអាចទៅស៊ូអ្នកណាបានឡើយហើយក៏មិនអាចដឹងថាការកើតរបស់គាត់ទៅយោងកំណើតទីណាសំគូឬក៏មិនសំគូក៏មិនអាចដឹងនោះដែរអញ្ចឹងនៅពេលដែលគាត់បែកកាយរំលាយខណ្ឌទៅតើគាត់អាចទៅណាប្រព្រឹត្តយ៉ាងម៉េចប្រព្រឹត្តទៅតាមអំណាចនៃកម្មរបស់ខ្លួនកម្មជាកុសលរបស់ខ្លួនដែលបានប្រព្រឹត្តបានធ្វើកន្លងមកហើយកម្មជាកុសលជាកម្មដែលមានអំណាចខ្លាំងជាកម្មដែលអាចនឹងយឹតយោងឲ្យរួចផុតនៅក្នុងអបាយភូមិបានណាអញ្ចឹងបុគ្គលដែលអាចកើតបាននៅក្នុងកំណើតនៃលោកសន្និវាសនេះស្ថិតនៅក្នុងការប្រកាន់មជាឧបាទានជាឫសគល់នៅក្នុងការកើតនៅក្នុងភពនេះអញ្ចឹងបានមហាធេលោកបានអត្ថាធិប្បាយនៅខ្លឹមសារដែលព្រះរាជាលោកឆ្ងល់តំណឹងហើយបានអត្ថាធិប្បាយស្ដីអំពីការមិនកើតទៀតអរិយបុគ្គលទាំងឡាយដែលបានសម្រេចទៅព្រះអរហន្តហើយកើតទៀតទេញោមអត់កើតឬកើតអត់កើតទៀតទេណាអញ្ចឹងអរិយបុគ្គលទាំងឡាយដែលលោកបានបហាបង់នៅឧបាទានសកាយទិដ្ឋិវិជិកិច្ឆាសីលពតបរាមាសៈចោលនៅក្នុងបញ្ញខណ្ឌនេះហើយมันមានសេចក្តីប្រកាន់មក มันមាននៅទិដ្ឋិមើលងាយនោះទេគឺជាបុគ្គលដែលនឹងថឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សរសើរបុគ្គលដែលបានសម្រេចនៅគុណធម៌ប្រៀបបានដូចជាប្រៀបបានដូចជាថ្មភ្នំដែលមានសន្តានរឹងមាំមិនរំកើករំក្រើកញាប់ញ័រដោយលោកធម៌ទាំងនោះឡើយมันមានសេចក្តីភ័យខ្លាចនៃសេចក្តីស្លាប់ក៏អត់មានដែរมันមានការភ័យខ្លាចនៃជារាជាធិក៏អត់ដែរដោយសារអីដោយសារលោកបានយល់ច្បាស់នៅក្នុងធម៌របស់ព្រះសម្មាសម្ពុទ្ធច្បាស់ណាដោយបានសម្រេចនៅគុណធម៌ដ៏ខ្ពង់ខ្ពស់ជាព្រះអរិយបុគ្គលទាំងឡាយអញ្ចឹងលោកមិនកើតកំណើតនៅក្នុងភពនេះទៀតទេលោកប្រហារនៅភពទាំង3នេះហើយមនុស្សក៏មិនកើតណាមនុស្សក៏មិនកើតសត្វក៏មិនកើតទេវលោកក៏មិនកើតអាហ្នឹងលោកលះផ្ដាច់នៅការប្រកាន់មនៅក្នុងបញ្ចខណ្ឌនេះហើយអញ្ចឹងបានមហាធេរលោកអត្ថាធិប្បាយបែបនេះទៅដល់ព្រះរាជាព្រះរាជាបានមានសេចក្តីសប្បាយចិត្តរីករាយពន់ពេកនៅក្នុងការសន្តាប់និងការបកស្រាយរបស់មហាធេរនោះនៅក្នុងន័យនេះហើយបានព្រះរាជាទូលស៊ូទៀតថាចុះមហាធេរកើតទៀតទេណាកើតទៀតទេស៊ូមហាធេរខ្លួនឯងតល់ណាកើតទៀតទេណាអញ្ចឹងបានលោកថាបើអាត្មាកើតតល់តែអាត្មានៅប្រកាន់មនៅបញ្ចខណ្ឌនេះប្រកបណាអាត្មាកើតហើយបើអាត្មាមិនកើតគឺអាត្មាអស់នៃការប្រកាន់នៅបញ្ចខណ្ឌនេះហើយហើយក៏អស់នៅសេចក្តីទុក្ខក៏អស់នៅសេចក្តីសោកក៏អស់នៃសេចក្តីកង្វល់នៅក្នុងវត្តដាក់នេះដែរណែអញ្ចឹងអស់ហើយញោមអញ្ចឹងញាតិញោមស្ដាប់ពធហ្នឹងណែអស់នៅញោមណាអញ្ចឹងមិនតាន់អស់ទេអាត្មាក៏មិនតាន់អស់ដែរអញ្ចឹងយើងគ្រាន់តែសិក្សាចូលមកសិក្សាស្វែងយល់នៅក្នុងសាមញ្ញលក្ខណៈនៃធម៌ជាសច្ចធម៌ពិតប្រាកដហើយញាតិញោមញាតិញោមញាតិញោមហ៎ញាតិញោមឈឺហ៎ណាហើយចុងក្រោយញាតិញោមអាចគេចសេចក្តីស្លាប់បានណាអត់ទេហើយញាតិញោមដឹងការកើតរបស់ញាតិញោមហ៎ទៅមុខឧមាថា100ឆ្នាំទៀតទៅញោមមរណកាលទៅដឹងថាទៅកើតទីណាឧមាថាញោមទៅកើតទេវលោកសន្នដ្ឋានខ្លួនឯងខ្ញុំប្រកាសណា100ឆ្នាំទៅមុខទៀតខ្ញុំបានទៅកាន់ទេវបុត្រនៅឋានតាវតឹងហើយញាតិញោមដឹងអញ្ចឹងអត់ អត់ទេ ណែអត់ទេអត់មានអ្នកណាដឹងទេណែនេះអញ្ចឹងគឺมันអាចដឹងខ្លួនឯងបានទេណាมันអាចដឹងខ្លួនឯងបានទេមនុស្សសត្វលោកសន្និវាសនេះក្រៅអំពីព្រះអរិយបុគ្គលទាំងឡាយมันអាចដឹងការកើតរបស់ខ្លួនមិនដឹងការរលត់ទៅនៃបញ្ចខណ្ឌរបស់ខ្លួននោះពុំមានឡើយណាអញ្ចឹងมันអាចកំណត់ការកើតมันអាចកំណត់នៃការរលត់បានទេណាដោយឧបាសកមេងឆេងអញ្ចឹង អញ្ចឹងគាត់នៅសុខភាពល្អអឺមួយខែមុនបានជិះឡានជាមួយអាត្មាទៅយកពីវត្តមកហ្នឹងគាត់ថាគាត់នៅហាត់ប្រានដើរឡើងភ្នំបានអីណាហាត់សុខភាពមិនអីទេអាចដើរឡើងភ្នំបានណាប៉ុន្តែឥឡូវនេះណាគាត់លែងមានកម្លាំងទៅណាឡើងភ្នំឬដើរហាត់ប្រានទៀតទេដោយសារអីដោយសារបែកនៅបញ្ចខណ្ឌហ្នឹងវិញ្ញាណប្រះចេញណាវិញ្ញាណប្រះចេញហើយនៅក្នុងរូបរាងកាយរបស់យើងញាតិញោមមហាភូតរូបទាំងឡាយ4ប្រគំគ្នាណាអញ្ចឹងបើធាតុក្តៅចេញអស់ក៏មិនរស់ដែរញោមធាតុតិចកើតឡើងខ្លាំងពេកក៏មិនរស់ដែរហើយបើធាតុតិចនោះមិនមាននៅក្នុងរាងកាយរបស់យើងក៏មិនអាច